សួស្តីអ្នកនរគ្នាឥឡូវយើងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតអញ្ចឹងនៅវីដេអូនេះខ្ញុំនៅតែលើកបន្តពាក់ព័ន្ធជាមួយនឹងវិធីសាស្ត្រក្នុងការគណនារំលោះទៅលើទ្រព្យសកម្មរយៈពេលវែងអញ្ចឹងការពីវីដេអូមុននោះគឺយើងបានជួបគ្នាជាមួយនឹងមួយវិធីសាស្ត្រហើយសម្រាប់ការគណនារំលោះនេះបាទគឺវិធីសាស្ត្ររំលោះថេឬក៏យើងហៅថា straight line អញ្ចឹងឥឡូវយើងចូលដល់វិធីសាស្ត្រមួយទៀតគឺការគណនារំលោះ ដែរគឺយើងចូលដល់វិធីសាស្ត្របាទរំលោះតាមឯកតាផលិតអញ្ចឹងវិធីសាស្ត្ររំលោះតាមឯកតាផលិតនេះបើយើងនិយាយចំទៅគឺជាវិធីសាស្ត្រមួយដែលរំលោះទៅលើទ្រព្យសកម្មនឹងត្រូវបានគណនាទៅតាមការផលិតដែលទ្រព្យសកម្មរបស់យើងចូលរួមក្នុងការផលិតបានចំនួនប្រមាណគឺគេកាត់រំលោះទៅតាមនឹងណា បាទអញ្ចឹងវិធីសាស្ត្រនេះវាអត់សូវស្មុគស្មាញប្រមាណទេប៉ុន្តែគ្រាន់តែថាការគណនានេះគឺគេប្រើចំពោះតែទ្រព្យសកម្មឬក៏យើងហៅថាចំពោះតែ fixed asset មួយចំនួនដែលវាចូលរួមផ្ទាល់ជាមួយនឹងការផលិតឧទាហរណ៍ពាក់ព័ន្ធជាមួយនឹងម៉ាស៊ីនដែលប្រើប្រាស់ក្នុងការផលិតពាក់ព័ន្ធជាមួយនឹង fixed asset ផ្សេងៗដែលចូលរួមក្នុងការផលិតទើបយើងអាចប្រើប្រាស់វិធីសាស្ត្រនេះបានណា អញ្ចឹងរូបមន្តក្នុងការគណនារបស់វាគឺដើម្បីយើងរកគណនារំលោះប្រចាំខែប្រចាំឆ្នាំឬក៏ប្រចាំត្រីមាសឆុងមាសហ្នឹងគឺយើងយកចំនួនឯកតាដែលផលិតបានន័យថាក្នុងមួយខែក្នុងមួយឆ្នាំហ្នឹងតើ fixed asset របស់យើងហ្នឹងវាផលិតបានចំនួនប្រមាណឯកតានៃផលិតផលដែលយើងផលិតចេញមកហ្នឹងហើយគុណឲ្យជាមួយនឹងរំលោះជាមជ្ឈុំក្នុងមួយឯកតា អញ្ចឹងយើងទីមួយយើងត្រូវរករំលោះជាមជ្ឈុំក្នុងមួយឯកតាឲ្យឃើញហើយយើងដឹងតែចំនួនឯកតាដែលត្រូវផលិតក្នុងខែហ្នឹងយើងគុណជាមួយនឹងមួយឯកតាទៅគឺយើងឃើញបាទចំណាយរំលោះដែលគេត្រូវរំលោះនៅក្នុងខែហ្នឹងឯងណាបាទហើយកម្រិតរំលោះជាមជ្ឈុំក្នុងមួយឯកតានេះគឺវាស្មើទៅនឹងតម្លៃទ្រព្យសកម្មសរុបបើន័យថាតម្លៃទ្រព្យសកម្មរយៈពេលវែងសរុបហ្នឹងបាទយើងហៅថាតម្លៃនៃ fixed asset ហ្នឹង ចែកឲ្យឯកតាដែលអាចផលិតអញ្ចឹងយើងយកតម្លៃនៃ fixed asset ចែកឲ្យឯកតាដែលអាចផលិតបានន័យថាឧទាហរណ៍ថាយើងទិញម៉ាស៊ីនមកមួយតើម៉ាស៊ីនហ្នឹងក្នុងអាយុក្នុងមួយអាយុកាលប្រើប្រាស់របស់វាហ្នឹងតើវាអាចផលិតបានចំនួនប្រមាណឯកតាឧទាហរណ៍ថាយើងទិញម៉ាស៊ីនច្រូតស្រូវតើក្នុងម៉ាស៊ីនច្រូតស្រូវមួយហ្នឹង វាអាចប្រើប្រាស់ចូលស្រូវបានប្រមាណហិកតាបាទបានមួយពាន់មួយលានហិកតាអញ្ចឹងទៅតាមកម្លាំងនៃការផលិតរបស់វាអញ្ចឹងនៅពេលដែលយើងយកតម្លៃទាំងអស់ចែកជាមួយនឹងឯកតាដែល fixed asset របស់យើងអាចផលិតបានហ្នឹងគឺយើងឃើញបាទកម្រិតរំលោះជាមជ្ឈុំក្នុងឯកតាអញ្ចឹងយើងអាចគណនារករំលោះប្រចាំខែប្រចាំឆ្នាំឃើញអញ្ចឹងរំលោះនេះគឺយើងគណនាតាមឯកតាផលិត បាទអញ្ចឹងឥឡូវយើងចូលទៅស្វែងយល់នៅឧទាហរណ៍មួយទាំងអស់គ្នាអញ្ចឹងឧទាហរណ៍នេះគឺខ្ញុំលើកឡើងនេះវាសាមញ្ញទេអត់ទាន់មានអីពិបាកទេអញ្ចឹងឧទាហរណ៍នេះគេថាក្រុមហ៊ុន A មួយហ្នឹងគឺគាត់បានទិញម៉ាស៊ីនកាត់ឈើអញ្ចឹងក្រុមហ៊ុនហ្នឹងជាក្រុមហ៊ុនបាទផលិតឈើឬក៏ក្រុមហ៊ុនកាត់ឈើអញ្ចឹងទៅណាគេគាត់ប្រាប់ថាក្រុមហ៊ុនហ្នឹងបានទិញម៉ាស៊ីនកាត់ឈើមួយដែលមានតម្លៃរបស់វាហ្នឹងគឺចំនួន $3,000 អញ្ចឹងម៉ាស៊ីនហ្នឹងគឺមានតម្លៃ$3,000ហើយម៉ាស៊ីននេះអាចកាត់ឈើសរុបបាន 2 លានម៉ែត្រអញ្ចឹងម៉ាស៊ីនហ្នឹងវាកាត់បាន 2 លានម៉ែត្រទើបបានន័យថាវាចាប់វាខូចវាប្រើលែងបានអញ្ចឹងកម្លាំងរបស់វាហ្នឹងគឺវាអាចប្រើកាត់ឈើរហូតទៅដល់ 2 លានម៉ែត្រហើយគេឲ្យយើងហើយបរិមាណឈើដែលទទួលបានក្នុងឆ្នាំទី 1 មានដូចខាងក្រោម អញ្ចឹងម៉ាស៊ីនហ្នឹងវាបានកាត់ឈើក្នុងឆ្នាំទី1ហ្នឹងបាទគេឲ្យជាតារាងបាទនៅក្នុងខែទី1 បាទវាកាត់បានរហូតទៅដល់ 55,000 ម៉ែត្របាទខែទី2 24,000 ម៉ែត្របន្តរហូតដល់ខែទី 12 នៃឆ្នាំទី 1 ហ្នឹងគឺវាអាចកាត់បានក្នុងខែទី 12 ហ្នឹងបាន 1,600 ម៉ែត្រអញ្ចឹងនេះគឺជាអ្វីដែលយើងប្រើប្រាស់ទៅលើម៉ាស៊ីនហ្នឹងសម្រាប់កាត់ឈើអញ្ចឹងពេលដែលគេគណនារំលោះតាមឯកតាផលិតហ្នឹង
បើន័យថារំលោះរបស់វាត្រូវបានកណនីទៅតាមការចូលរួមឬក៏ការប្រើប្រាស់ក្នុងការផលិតឈើដែលគេយកទៅកាប់ហ្នឹងណាបាទអញ្ចឹងវាអត់ដោយវិធីសាស្ត្រមុនរំលោះថេបើន័យថាពីមួយខែទៅមួយខែតម្លៃរំលោះថេរហូតទេអញ្ចឹងអានេះគឺគេចង់រំលោះទៅតាមអវ័យដែលយើងបានប្រើប្រាស់វាណាបាទអញ្ចឹងវាកាត់បានប្រមាណគឺគេរំលោះតាមឯកតាដែលវាអាចផលិតបានហ្នឹងណាបាទហើយសំណួររបស់គេគឺគេឲ្យយើងកណនីរំលោះតាមឯកតាផលិតនៃខែនីមួយៗក្នុងឆ្នាំទី1បាទអញ្ចឹងនៅក្នុងឆ្នាំទី1នេះបាទគេឲ្យមកទាំង12ខែបាទវាអាចកាត់វាកាត់បានខែទី1ទី2រហូតដល់ខែទី12អញ្ចឹងយើងអាចកណនីបានយើងមានតម្លៃបរិមាណសរុបដែលឈឺដែលម៉ាស៊ីនរបស់យើងអាចកាត់បាននេះគឺមានរហូតដល់2លានម៉ែត្រណាដែលអាចកាត់បានក្នុងអាយុកាលរបស់វានឹងហើយតម្លៃនៃ fixed asset របស់យើងដែលជាម៉ាស៊ីននេះគឺមានតម្លៃ3000ដុល្លារអញ្ចឹងយើងអាចកណនីបានណាបាទអញ្ចឹងយើងចូលទៅមើលចម្លើយទាំងអស់គ្នាបាទយើងកណនីរំលោះតាមឯកតាផលិតនៃខែនីមួយៗក្នុងឆ្នាំទី1អញ្ចឹងកន្លែងនេះគឺទី1យើងទៅរកកម្រិតរំលោះជាមធ្យមក្នុងមួយឯកតាអញ្ចឹងកម្រិតរំលោះជាមធ្យមក្នុងឯកតានេះគឺយើងយកតម្លៃបាទនៃទ្រព្យសកម្មរយៈពេលវែងរបស់យើងនេះយើងហៅថា fixed asset នេះតម្លៃរបស់វាគឺ3000ដុល្លារបន្ទាប់មកចែកឲ្យឯកតាសរុបដែល fixed asset របស់យើងនេះអាចផលិតបានណាអញ្ចឹងវាអាចកាត់ឈើបានសរុបរហូតទៅដល់បាទ2លានម៉ែត្របាទក្នុងអាយុកាលប្រើប្រាស់របស់វានឹងអញ្ចឹងយើងយក3000ដុល្លារចែកនឹង2លានម៉ែត្រមកឃើញថាក្នុង1ម៉ែត្រគឺតម្លៃដែលយើងត្រូវរំលោះក្នុង1ម៉ែត្រហ្នឹងគឺ 0.0015 ដុល្លារណាបាទអញ្ចឹងនេះគឺជាតម្លៃក្នុងមួយឯកតាអញ្ចឹងឯកតារបស់យើងគិតជាម៉ែត្រណាបាទអញ្ចឹងយើងរកតម្លៃឬក៏រកកម្រិតរំលោះជាមធ្យមក្នុងមួយឯកតាឃើញហើយយើងអាចកណនីរំលោះបានហើយណាបាទអញ្ចឹងតារាងរំលោះហ្នឹងត្រូវបានបែងចែកឬក៏ត្រូវបានកណនីដោយខាងក្រោមណាបាទអញ្ចឹងនៅខែទី1ខែទី1ម៉ាស៊ីនរបស់យើងនេះគឺវាកាត់បានចំនួន 15,000 ម៉ែត្រអញ្ចឹង 15,000 ម៉ែត្រនេះយើងយកទៅគុណជាមួយនឹងតម្លៃឬក៏កម្រិតរំលោះជាមធ្យមក្នុងមួយឯកតាគឺ 0.0015 មកឃើញថាវាស្មើទៅនឹង 22.5 អញ្ចឹងនៅក្នុងខែទី1នេះគឺរំលោះគឺគេកាត់ត្រាបាទគឺគេទទួលស្គាល់ចំណាយទៅលើរំលោះទៅលើម៉ាស៊ីនហ្នឹងគឺ 22.5 ដុល្លារអញ្ចឹងគេកណនីហូហែបន្តមកទៀតគឺវាអត់ថេទេដោយសារបើសិនជាខែនឹងយើងប្រើវាច្រើនគេរំលោះវាច្រើនទៅតាមនឹងទៅបើប្រើវាតិចគេរំលោះវាតិចតាមនឹងទៅនេះគឺជាវិធីមួយហៅថាការកណនីតាមឯកតាផលិតឬក៏ការប្រើប្រាស់ជាក់ស្ដែងនៃ fixed asset របស់យើងណាបាទអញ្ចឹងខែទី2នេះគឺរំលោះរបស់វាបាទមានរហូតទៅដល់36ដុល្លារដោយសារគេយើងប្រើវាច្រើនដែរយកវាទៅកាត់បានរហូតទៅដល់បាទ24,000ឬក៏យើងហៅថា 24,000 ម៉ែត្រណាបាទខែទី3ដូចគ្នាដែរយើងកណនីជាហូហែអញ្ចឹងមករហូតដល់ខែចុងក្រោយនេះបាទគឺវាអាចវាកាត់ឈើបាន16,000 ម៉ែត្របាទអញ្ចឹង 16,000 ម៉ែត្រនេះបាទយើងគុណជាមួយនឹងមួយឯកតាទៅបាទឃើញថាវាស្មើទៅនឹងបាទ24ដុល្លារអញ្ចឹងនេះគឺជាការកណនីរំលោះមួយដែលគេប្រើប្រាស់តាមវិធីសាស្ត្របាទរំលោះតាមឯកតាផលិតអញ្ចឹងរំលោះតាមឯកតាផលិតនេះខ្ញុំបញ្ជាក់ម្ដងទៀតគឺគេប្រើប្រាស់បានតែបាទគេហៅថា fixed asset ឬក៏ទ្រព្យសកម្មរយៈពេលវែងរបស់យើងនឹងគឺជាទ្រព្យសកម្មដែលចូលរួមផ្ទាល់ជាមួយនឹងការផលិតណាបាទបើទ្រព្យសកម្មណាអត់ចូលរួមផ្ទាល់ជាមួយនឹងការផលិតទេគឺយើងអត់អាចយកមកប្រើប្រាស់ជាមួយនឹងវិធីសាស្ត្រនេះបានទេណាបាទអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំមានតែប៉ុណ្ណឹងសម្រាប់វិធីសាស្ត្រទី2គឺរំលោះតាមឯកតាផលិតណាបាទហើយកុំភ្លេចជួយ share វីដេអូនេះដើម្បីយើងចែករំលែកបាទចំណេះដឹងដែលពាក់ព័ន្ធជាមួយនឹងវិធីសាស្ត្រក្នុងការកណនីរំលោះឬក៏យើងហៅថាបាទ depreciation នឹងទាំងអស់គ្នាណាបាទហើយកុំភ្លេចជួយចុច subscribe បាទ channel YouTube KH Study Online ហើយយើងចុចលើរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូកាន់តែច្រើនណាបាទអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំសូមបញ្ចប់តែតាមនឹងសិនចុះណា